ខ្ញុំជឿសួរនាងខ្ញុំឈ្មោះរយកលីថាខ្ញុំមានអាយុ6ឆ្នាំរៀនថ្នាក់ទី1កនៅសាលា Innovative Cambodia ថ្ងៃនេះខ្ញុំអានអំណានអ្នកគ្រូខ្ញុំអ្នកគ្រូខ្ញុំឈ្មោះណាវីគាត់មានអាយុ35ឆ្នាំគាត់មានរាងទៀបត្រមាសក់វែងប៉ប្រស្នាខ្ញុំចូលចិត្តរៀនជាមួយអ្នកគ្រូខ្ញុំណាស់ខ្ញុំក៏រົບស្រឡាញ់គាត់ព្រោះគាត់ស្លូតហើយមានកូនចាំពួកខ្ញុំខ្ញុំលាលា